ួកយើងត្រូវការចាប់ផ្ដើមពិភាក្សាគ្នាអំពីផ្លាស្ទិកមានមនុស្សជាច្រើនចូលចិត្តនិយមប្រើប្រាស់ផ្លាស្ទិកតែថ្ងៃនេះខ្ញុំចង់ប្រាប់អ្នករាល់គ្នាថាដល់ពេលវេលាដែលយើងត្រូវបញ្ឈប់នឹងការប្រើប្រាស់វាហើយព្រោះយើងកំពុងតែមានបញ្ហាយ៉ាងធ្ងន់ធ្ងរនៃការប្រើប្រាស់ផ្លាស្ទិកចាប់ផ្ដើមតាំងពីសម្លៀកបំពាក់រហូតដល់ម្ហូបអាហារដែលយើងបរិភោគហើយក្នុងនោះមានត្រឹមតែ 9% ប៉ុណ្ណោះដែលយើងយកទៅបំលែងនិងប្រើប្រាស់សារជាថ្មីផ្លាស្ទិកត្រូវបានផលិតយ៉ាងច្រើនសន្ធឹកសន្ធាប់ចាប់តាំងពីឆ្នាំ1950មកម្ល៉េះហើយផ្លាស្ទិកគឺប្រើរយៈពេល450ឆ្នាំទើបពុករលួយ 60% នៃផ្លាស្ទិកគឺកំពុងរាយពាសពេញជុំវិញពិភពលោកព្រោះការបំលែងផ្លាស្ទិកគឺត្រូវការចំណាយថវិកាច្រើនហើយមិនសូវបានផលត្រឡប់មកវិញហើយផ្លាស្ទិកដែលបោះចោលទៅនោះគឺมันបានត្រឡប់មកវិញទាំងអស់នោះទេបើទោះជាមានការទទួលទិញមកវិញពីសំណាក់ឈ្មួញអេតចាយ៉ាងណាក៏ដោយទុយទៅវិញ 50% នៃការប្រមូលមកវិញគឺมันបានបំលែងមកប្រើប្រាស់ម្ដងទៀតឡើយរហូតដល់ខែមករាឆ្នាំ2018ប្រទេសចិនបានប្រមូលមកវិញជិតពាក់កណ្ដាលផ្លាស្ទិកនិងក្រដាសជុំវិញពិភពលោកតែគេមិនបានទទួលយកក្នុងបរិមាណដែលគេធ្លាប់ធ្វើនោះទេហេតុនេះហើយទើបបន្សល់ទុកនូវផ្លាស្ទិកយ៉ាងច្រើនមហិមាជុំវិញពិភពលោកហើយកាកសំណល់ទាំងនេះបានបំពុលបរិស្ថានយ៉ាងធ្ងន់ធ្ងរបង្កភាពកខ្វក់ដល់ទឹកសមុទ្រសម្លាប់សត្វបក្សាបក្សីនិងត្រីតូចធំជាពិសេសគឺបំផ្លាញអេកូឡូជីបច្ចុប្បន្ននៅតែមានបន្តការផលិតផ្លាស្ទិកសម្រាប់តម្រូវការមនុស្សជាតិហើយអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះផែនដីកំពុងហែលជាមួយផ្លាស្ទិកហើយក៏អាចនិយាយបានថាមនុស្សកំពុងតែបំផ្លាញខ្លួនឯងនិងបំផ្លាញពិភពលោកដោយមិនដឹងខ្លួនចុះបើវាមានផលវិបាកអញ្ចឹងដុតវាចោលទាំងអស់ទៅបាទរតែមិនបានទៀតហើយមនុស្សមួយចំនួនយកផ្លាស្ទិកទៅដុតដោយមិនស្មានដល់ថាវាមានគ្រោះថ្នាក់បំផុតទៅដល់សុខភាពនិងបរិស្ថានការស្រាវជ្រាវភ្ជាប់នឹងការដុតផ្លាស្ទិកនៅជុំវិញបរិវេណផ្ទះនិងទីសាធារណៈអាចបង្កគ្រោះថ្នាក់ទៅដល់រោគបេះដូងប៉ះពាល់ជំងឺសួតការជំងឺហឺតជំងឺសើស្បែកការជំងឺរមាស់ជំងឺក្រហមកន្ទួលលើស្បែកឈឺក្បាលគ្រោះថ្នាក់សរសៃឈាមនិងបញ្ហាខ្ពស់ដល់ភ្នែកធ្វើឲ្យយើងមានភាពទន់ខ្សោយនិងទន់ជង្គង់ជាដើមហើយលោកអ្នកត្រូវចងចាំថាមិនត្រឹមតែគ្រោះថ្នាក់ទៅដល់អ្នកដុតនោះទេតែវាមានគ្រោះថ្នាក់ទៅដល់អ្នកដែលនៅជុំវិញខ្លួននិងអ្នកជិតខាងជាពិសេសគឺកុមារនិងស្ត្រីមានផ្ទៃពោះបើអញ្ចឹងយើងធ្វើមកទៅបើយើងមិនអាចដុតវាបានទៀតនោះបាទដំណោះស្រាយគឺមានកាត់បន្ថយនឹងការប្រើប្រាស់វាហើយបែរមកប្រើប្រាស់ក្រដាសខ្ចប់ឬស្លឹកចេកស្លឹកដូងឬស្លឹកឈូកស្លឹកថ្នោតជាដើមបាទកុំភ្លេចចែកជំរែកបទពិសោធន៍នេះដល់អ្នកជុំវិញខ្លួនរបស់លោកអ្នកឲ្យបានយល់ដឹងអំពីការប្រើប្រាស់ថង់ផ្លាស្ទិកបាទសូមអរគុណច្រើនសម្រាប់ការតាមដានជួបគ្នានៅពេលក្រោយពីខ្ញុំបាទ Camboy Artistry